សាមណេរដែលនៅរួមជាមួយនឹងភិក្ខុនោះណានៅរួមគ្នាភិក្ខុសាមណេរដែលនៅរួមគ្នានឹងមានក្រែផ្សេងផ្សេងគ្នាទេតែពាក្យថារួមនេះមិនមែនសំដៅក្រែទេសំដៅយកដំបូលពាក្យថារួមដំបូលមួយចិញ្ចាំងមួយដំបូលបិទបាំងទាំងអស់ឯបិទបាំងដំបូលប្រក់ទាំងអស់អានេះជាលក្ខណៈមួយចិញ្ចាំងបិទបាំងទាំងអស់នេះសឹងជាមួយគ្នាបានតែ3យប់ទេប៉ុន្តែពាក្យថាសឹងជាមួយគ្នានេះសឹងកំណត់ថ្ងៃរះភិក្ខុក៏ត្រង់ជើងសាមណេរត្រង់ជើងដូចគ្នានឹង3ថ្ងៃកាត់3ថ្ងៃរួចខ្លួនកំទី4តាទី4តាចូលសឹងកាត់អាបាត់បឡើយមិនមែនយកក្រែទេបងអានេះសុំបាទត្រង់ជើងនេះបាទហើយសុំយកច្បាស់ដែរខ្ញុំថាត្រង់ជើងពាក្យថោកទេណាទៀងគឺថ្ងៃរះហ្នឹងក៏សុំព្រះកាត់ទោសមែនឲ្យសឹងជាមួយសាមណេរសឹងបាន3យប់ពាក្យថា3យប់ហ្នឹងគឺថ្ងៃផ្ដរះបើសិនណាយកអង្គឡាខ្ជិលដូចខ្ញុំមែនធ្វើអ្នកចេះក៏ធ្វើមិនកើតទេសុំ3ប្រសក់ក៏រស់ស៊ីមិនរស់ដែរថ្ងៃរះហើយលើកត្រង់ជើងទាំងអស់គ្នាគឺដេកត្រង់ជើងមិនងើបណាថ្ងៃរះមួយហើយនឹងសឹងមួយអាហ្នឹងហើយរាប់តាមមួយថ្ងៃអញ្ចឹងដោយសាមណេរភិក្ខុសឹងជាមួយសាមណេរថ្ងៃទី1តាំងពីប្រលប់ទៅរហូតតាមតាមមុនថ្ងៃរះដូចម៉ោង4ម៉ោង5យើងងើបអង្គុយទាំងអស់គ្នាអាហ្នឹងក៏ថ្ងៃរះឡើងមិនរាប់ថាមួយថ្ងៃអត់រាប់ទៅទេសុំ3ថ្ងៃរះឡើងហើយភិក្ខុអង្គុយសាមណេរនៅសឹងក៏មិនរាប់ថាឈ្មោះថាសឹងជាមួយគ្នាដែរឬថ្ងៃរះឡើងហើយសាមណេរនៅភិក្ខុនៅសឹងសាមណេរអង្គុយក៏មិនឈ្មោះថារួមគ្នាដែរតាមដូចខ្ញុំថាអញ្ចឹងតាំងតែពេលរៀបភ្លឺសឹងទាំងអស់តែគ្នាថ្ងៃរះផងបាន1 2 3ដល់ថ្ងៃទី4ឲ្យតែថ្ងៃលិចសឹងជាមួយកាត់អាបាត់បណ្ដោយប៉ុន្តែការអាបាត់សូមគិតទៅតាមទីសេនាសនៈដែលប្រកនោះប្រកទាំងអស់បិទបាំងទាំងអស់ត្រូវអាបាត់ថ្ងៃទី4ត្រូវអាបាត់បាជរិយៈប្រកទាំងអស់បិទបាំងដល់ច្រើនថ្ងៃទី4ត្រូវអាបាត់បាជរិយៈប្រកទាំងអស់បិទបាំងពកកលាលថ្ងៃទី4ត្រូវអាបាត់ទៅគាត់ប្រកទាំងអស់បិទបាំងបន្តិចបន្តួចអត់ត្រូវអាបាត់ប្រកទាំងអស់អត់បិទបាំងទៅទេអត់អាបាត់ហើយបានជាប្រជាទៅវិញបាត់បាំងទាំងអស់ប្រកទាំងអស់អាបាត់បាចរិយាបាត់បាំងទាំងអស់ប្រកដោយច្រើនអាបាត់បាចរិយាបាត់បាំងទាំងអស់ប្រកបានពាក់កណ្ដាលប្រាបាត់ទៅគាត់បាត់បាំងទាំងអស់ប្រកបានពេញទួចអត់អាបាត់បាត់បាំងទាំងអស់អត់មានប្រកអត់អាបាត់សូមសួរថាសូមគោរពលោកគ្រូធម្មាចារ្យនាងខ្ញុំសូមសួរថានៅកន្លែងខ្លះប្រគេនចង្ហាន់លោកក្រំតែលើកចង្ហាន់ឲ្យប៉ះចានតតគ្នាតែប៉ុណ្ណោះតើប្រគេនអញ្ចឹងបានបនដែរឬទេពាក្យនេះខ្ញុំវណ្ណាខ្ញុំបានលើកឡើងម្ដងរួចហើយប៉ុន្តែបើមានលើកខ្លះទៀតក៏លើកបញ្ចូលខ្លះទៅព្រោះថាចង្ហាន់ដែលប្រគេនដល់ប្រសង់លោកទទួលត្រង់ទី5កាយេនវៈកាយៈបដិបត្តិនវៈព្រោះអង្គប្រគេនមាន5តែអង្គទី5នោះភិក្ខុទទួលដោយកាយក៏បានដោយវត្ថុជាប់នឹងកាយក៏បានពាក្យថាដោយកាយគឺលោកដៃផ្ទាល់ទទួលតែម្ដងពាក្យថាដោយវត្ថុជាប់នឹងកាយវត្ថុជាប់នឹងកាយនោះមាន2យ៉ាងតាំងពីយ៉ាងតូចរហូតដល់យ៉ាងធំយ៉ាងតូចបំផុតបានទាយកទាយកាណាប្រគេនវត្ថុអ្វីមកលោកយកវត្ថុដល់តូចបំផុតគឺម្ជុលក្រាន់តែទាយកទាយកាប្រគេនចង្ហាន់ដោយចានក្តីដោយទីកណ្ដាលណាមួយក្តីលោកម្ជុលនោះទៅទោះទៅចាច់កញ្ជុលនោះម្ជុលនោះឲ្យប៉ះនឹងទីកណ្ដាលនោះនេះក៏ឈ្មោះថាប្រគេនដែរនេះយ៉ាងតូចបំផុតបើយ៉ាងធំទៅក្រែណាល្មមមកជិះមកបរោះលើករួចពីកោនោះអង្គុយលើក្រែនោះហើយតាំងចិត្តថាមកជាយកវត្ថុអ្វីមកប្រគេនក៏លោកតាំងចិត្តទទួលដោយក្រែនោះគ្រាន់តែអង្គុយលើក្រែហើយទីយកទីកាមកត
ូលមកចិត្តហត្ថបានហើយក៏ដាក់លើក្រែនោះទៅលោកតាំងចិត្តទទួលដោយក្រែនេះឈ្មោះថាវត្ថុជាប់នឹងកាយយ៉ាងធំបំផុតបាទដូច្នេះខ្ញុំកណានឹងលើកឡើងពាក្យអង្គប្រគេនថែមថែមផលចិត្តព្រោះកន្លងមកហើយក៏មានដែរតែប៉ះលើជន់លើជន់ព្រោះអង្គប្រគេននោះមាន5យ៉ាងទី1ថាមគ្គមគ្គជាសាបរិសាសៈអុចារហរណៈមតੰហោតេរបស់មានតងន់ប្រោះកំឡុងយ៉ាងកណ្ដាលលើករួយនេះជាខ្នាតអង្គទី1អង្គទី2អង្គទី2ហត្ថបាសេបញ្ញាយតេប្រកបក្នុងហត្ថបាហត្ថបានេះឯងហត្ថបាប្រគេនមាន2ហត្ថ1យ៉ាងអាមបើពិខុអង្គុយគិតអំពីខ្នងចូលមកបើពិខុឈរគិតអំពីកែងជើងចូលមកហើយបើពិខុសឹងសឹងបែរមកខាងណាគិតទៅខាងនោះចូលមកហើយឯឧបាសកវិញក្រំតែជាប់នឹងហត្ថបាអវិវៈណាក៏ដោយឲ្យអវិវៈណាចិត្តជាងគេយកអវិវៈនោះវាលែងតែដៃដែលវាចែងនេះពាក្យហពាក្យថាហត្ថបាឲ្យពាក្យថាទី3នោះត្រង់អភិហារោបញ្ញាយតេពាក្យថាបងអោនគឺទាយកលើករបស់នោះហុចបងអោនចូលមកហើយលោកយកអវ័យទោះនោះដូចខ្ញុំលើកឡើងហើយខាងដើមទទួលដោយវត្ថុយ៉ាងតូចបំផុតមួយជុលយ៉ាងធំបំផុតក្រែដែលល្មមអាចលើករួយហើយទី4អង្គប្រគេននោះមនុស្សសោវាទេវោវាទេរចានអ្នកកតោវាទេតេមនុស្សក្តីទេផ្ដាក្តីទេរចានក្តីគេប្រគេនទី5កាយេញៈវាកាយៈបរិបត្តិនវាបរិចានហាទេពិកុទទួលដោយកាយក្តីដោយវត្ថុជាប់នឹងកាយក្តីចង់ពាក្យនេះឈ្មោះថាចិត្តជាកសលបានដល់អរលោកអ្នកដែលប្រគេននោះហើយមិនបាច់ប្រចាំលោកទទួលដោយដៃទេទទួលដោយកាយក៏ដោយដោយវត្ថុជាប់នឹងកាយក៏ដោយក៏បាននេះបញ្ហាដែលសួរមិនមិននេះបញ្ហានេះចប់ប៉ុណ្ណេះនៅមានបញ្ហាតទៅទៀតមួយនេះនៅពេលដែលព្រះសង្ឃនិមន្តបណ្ឌាតឧបាសកឧបាសិកាបានមកដាក់បាតហើយឈរជន់លើសមោព្រះសង្ឃពុំមានចេតនាមើលងាយអ្វីសោះទេតើឧបាសកឧបាសិកានោះអាចមានទោសដែរឬទេហើយព្រះសង្ឃមានទោសដែរឬទេរឿងនេះអត់មានចេតនាទាំងអស់ព្រោះអ្នកបំឡងនៅប្រគេនដឹងនៅប្រគេនទៅតែខ្មែរយើងត្រឡប់មកតាំងពីខ្ញុំពីក្មេងមកក៏លឺតែចាស់ចាស់គាត់និយាយដូច្នោះដែរឲ្យតែឃើញលោកនិមន្តចូលហើយស្រមោចទៅខាងណាយើងមិនហ៊ានចូលជាន់ទេនេះជាការគោរពរបស់យើងឡើងលើកឧត្តមប្រភេទបព្វជិយជាភេទដែលដឹកនាំមនុស្សសត្វទាំងក្រុមទាំងខ្លួនលោកឲ្យរួចចាក់ភពហើយរួចចាក់ទីដៃទុកយើងត្រូវគោរពទាំងអស់នេះជាកិច្ចគោរពទេឯយើងប្រសិនណាយល់បើគ្មានទីកន្លែងជាងយើងក៏ដើរចូលទៅដោយគោរពក៏គ្មានបាបអ្វីទេដូចជាបញ្ហានៃសួននេះថាគ្មានចេតនាទេនឹងអត់មានបាបទេព្រោះបាបកើតឡើងអំពីចេតនាហើយឯប្រសងក៏អត់មានបាបដែរជន់តែមកលោកក៏ដោយកុំទៅជន់លើលោកបាបបញ្ហាទី1បញ្ហាទី2ព្រះពុទ្ធទ្រង់អនុញ្ញាតឲ្យប្រើប្រាស់ក្រែកំពស់ជើងប្រមាណ8ឆ្នាំបានគិតជាម៉ែនយើងបើគិតជាម៉ែនយើងតើមានកំពស់ប៉ុន្មានហើយកំពស់នោះវាស់ពីត្រឹមក្រោមក្រែឬពីលើមេក្រែហើយពុកញាត់ដោយសម្លេងកប្រើប្រាស់បានដែរឬទេឯជើងក្រែនេះរាប់8ឆ្នាំប្រតិកម្ម8ឆ្នាំប្រតិកម្មបើទៅជា1ឆ្នាំប្រតិកម្ម3ឆ្នាំជាងឈើ1ឆ្នាំប្រតិកម្ម3ឆ្នាំជាងឈើ3 8ដង24ទៅជា12ឆ្នាំ
12ឆ្នាំមក2ចង្អាម2ចង្អាមជាងធ្វើ2ចង្អាមរបស់មហាមហាវា5ទឹក8ឆ្នាំប្រតិកម្មទៅ5ទឹកតែ5ទឹកនោះរាប់ពីទល់ដីខាងក្រោមមកលើទល់មេក្រែមិនមែននៅលើមេក្រែទេមេក្រែមិនរាប់ទេបើទល់ក្រោមមេក្រែចុះក្រោមឯក្រែនោះមេក្រែមកទឹកដីពីទឹកដីមិននិយាយហើយបើញាត់ឡើយចំណៃកោនោះប្រើប្រាស់មិនបានទេប៉ុន្តែមានប្រើប្រាស់បានដែរដូចជាក្រែរបស់ក្រហមហើយគេយកសំឡីកោវាយភ្ជាប់នៅក្រែនោះមិនមែនពុះយកទៅដាក់លើកចុះលើកឡើងបានទេដូចជាក្រែយើងណាមានក្រែក្រាស់មានក្រែមកក្រាស់ខ្លាំងដូចពីទឹកនេះគេញាត់កោឲ្យពេញទាំងអស់នោះហើយគេដាក់ស្បែកឬសម្ពុតពីលើជាប់លើកទាំងឡាទាំងឡីចាំលើកផ្សែងទាំងក្រែក្រែដែលញាត់ដោយសំឡីកោដូច្នេះព្រះអង្គអនុញ្ញាតឲ្យគង់បានកុំតែសិនមិនមានប្លែកតិចដែរណាពុះមែនតែមិនមែនពុះដៃបើពុះយើងលើកចុះទាំងឡាទាំងឡីបានសំបីពុះស្ដៅយ៉ាងណាក៏មិនបានដែរសំបីពុកក្រែទេសនានឹងក៏មិនបានដែរប៉ុន្តែពុកនឹងបាយភ្ជាប់នឹងក្រែអានោះសូមបញ្ជាក់ពាក្យកុំឲ្យច្រឡំពាក្យនេះក្រែបាយក្រែដាក់កោសំឡីបាយភ្ជាប់នឹងក្រែបដោយទៅណាលើកទាំងក្រែបានលើកទៅរួចនេះអនុញ្ញាតឲ្យគង់បានកុំតែសិនហើយបានលើកទាំងឡាទាំងឡីរួចពុកដែរញាត់ឲ្យសំឡីកោសូមបីក្រែទេសនាក៏មិនគួរដែរព្រោះអាសនៈទាំងអស់អាសនៈរបស់ព្រះសម្មាសម្ពុទ្ធទ្រង់បញ្ញត្តិដល់ពួកភិក្ខុនោះមានដល់20តែត្រង់3អាសន្តិបលង្កតោលិកាអាសន្តិក្រែខ្ពស់ហួសប្រមាណបើជារបស់កុហកគេនិមន្តឲ្យព្រះអង្គគង់ក៏សុំកំគង់នឹងដាច់ខាតរបស់ខ្លួនក៏មិនបានរបស់អ្នកដទៃគង់ក៏មិនបានហើយយើងអបាសោអបាតិកាថ្ងៃបុរសយើងត្រូវវាចាក់ក្រែខ្ពស់ហួសប្រមាណសុំ3ក្រែដែលយើងធ្វើមិនល្អដូចខ្មែរយើងធ្លាប់ធ្វើក្រែខ្ពស់ពស់ដែលក្រែសម្លាកូននោះនឹងក៏ប្រសោអបាសោអបាតិកាណាសុំសើយើងអង្គុយអត់បានទេត្រូវមើលខ្នាតពីក្រោមមកទល់មេឲ្យបាន5ទឹកលើកតាមជំនឿសក់ក៏ដាច់ស្រឡែអាសន្តិបលង្កក្រែរីតាំងមិននិយាយពីខ្ពស់នឹងទៀតទេនិយាយអំពីក្រែនឹងតាំងដាច់ឆ្លាក់ដោយសត្វសាហាវគេឆ្លាក់ជើងនោះតែម្ដងទៅមិនឈ្មោះថាបលង្កទេគេឆ្លាក់រូបសត្វសាហាវនៀកក្តីចុលក្តីខាងក្រៅយកទៅបាយជាប់ទៅប្រើប្រាស់មិនគួរទៅហៅថាបលង្កបើគេឆ្លាក់ជើងនោះបដ ாய் គួរមិនអីទេអាសន្តិបលង្កតោលកញាត់ដោយពុកដោយបាននិយាយហើយស្ដើងក្រាស់មិនបានទាំងអស់ឯប្រាក់ប្រាក់ពិខុសង3នេះដាច់ខាតឯ17ទៀតបើជារបស់កុហកគង់បានកុំតែសិននេះមានបញ្ហាតទៅទៀតកុហកបានយកលៀបបំរុងនិងប្រគិនប្រសង់ស្នាប់តែមានពិខុបានឃើញហើយពិខុនោះទៅនិយាយប្រាក់ពិខុទៅតាមពិខុផ្សេងទៀតថាបានគួតែយកវត្ថុនោះមកឲ្យខ្ញុំកណាទៅគួហើយពេលលោកនិយាយនោះពុំបានដឹងថាក្រហមនោះនៅក្បែរទីនោះឡើយហើយក្រហមនោះបានលើហើយយកវត្ថុនោះមកប្រគេនលោកតើលោកនោះឈ្មោះថាបងវ៉ៃលៀបសង់បានដែរឬទេឬដូចម្ល៉េះអានេះចំប្លង់បងអោនលៀបដឹងតែលៀបគេបងអោនចំពោះសង់ហើយខ្លួនបងអោនមកដើម្បីខ្លួនអាបាត់បាចរិយាអានោះពីនខ្លៃប៉ុណ្ណឹងនេះឲ្យតែដឹងថាលៀបគេបងអោនទៅដើម្បីសង់ហើយខ្លួនមកវែមកវិញមកវែដើម្បីខ្លួនត្រូវបានបាចរិយាបើមកវែទៅដើម្បីបកលតីក៏ត្រូវមកវែដើម្បីខ្លួនអាបាននេះសក្យៈបាចរិយាបងអោនដើម្បីណលតីត្រូវបានបាចរិយាតែម្យ៉ាងនេះពីអំបញ្ញនេះនៅមានតរទៅទៀតសាមណេរសូមសមាទាននៅសិលត្រឹមតែឧច្ចារសញ្ញៈទី9តើសិលរបស់សាមណេរនោះអាចឡើងដែរឬអត់
ហើយបើនៅពេលសមាទានអ្នកសមាទានភ្លេចថាតាមអ្នកឲ្យសិលភ្លេចថាតាមអ្នកឲ្យសិលត្រង់ស្ថាប័នណាមួយតើសមាទានអាចឡើងដែរឬទេពាក្យថាសមាទានរបស់សាមណេរនេះប៉ុន្តែបញ្ហានេះគេសួរថាសមាទានសិលមាន9របស់សាមណេរសិល10គេសួរសិល9សិលគ្មានដែរ9ទេតើគេបတ်មួយបတ်ទី9អុចារវចនៈព្រោះសិលយើង8យើងចែកទៅជាសិល10ទៅជា9ព្រោះចែកអុចារវចនៈមហាអត់ចែកត្រង់ណតិកីទៅវាអានឹងចែកណតិកី1មានលា1ណតិកីទី7មានលាទី8អុចារវិញទៅទី9ហើយនេះគេសួរទៅ9បើថា10ឥឡូវហ្នឹងទៅព្រោះសាមណេរសិល10 10នេះជាទៅរូបបរិច្ឆៈបដិកាណាវេរមណីវាចាកការទទួលមាសនឹងប្រាក់បានតែគេមិនសួរថាសក្តិនិយាយថាតើ10ឬនិយាយថាសល់9បានមិនមែន9ទេសាមណេរសល់10សល់10ចង់អត់កាន់លុយមួយទៀតបានគ្រប់10ហើយគេសួរសាមណេរដែលទទួលថាមិនច្បាស់នោះព្រោះសាមណេរមិនមែនឡើងដោយសល់ដោយដូចជាក្រហមយើងឡើងដោយចេតនាឡើងទំទួសល់ទទួលឲ្យតាំងចិត្តវាឡើងដោយចិត្តសល់នឹងផ្នែកខាងក្រហមឯសាមណេរនេះឡើងទៅជាសាមណេរមិនមែនឡើងដោយទទួលសិក្ខាបទនោះទេឡើងជាសាមណេរដោយទទួលសរណគមទាំង3តាមទទួលជាទទួលជាទទួលតាមអនុនិយសិកន្តាគឺពុទ្ធំសណ្ឋចាឆាមិមកឃ្លៀងថាម្ដងទៅនឹងក៏បានតាមមករន្តៈទទួលពុទ្ធំសរណំកាឆាមិថាជា3ឃ្លៀងក៏បាននេះឡើងជាសាមណេរដោយពាក្យថាទទួលសណ្ឋគមឯនោះទេមិនមែនឡើងសង្សារទេហើយបើតាមណាបើសុំនោះថាមិនច្បាស់សិក្ខាបទថាច្បាស់ក៏ដល់មិនសុំអត់ទេក៏ឡើងដែរសាមណេរឲ្យតែទទួលសហគមន៍បានស្រេចហើយសិលសិក្ខាបទទាំងអស់ឡើងព្រមហៅថាសហជាតថោសិក្ខាបទ10កណ្ដកម្ម10នាសណង្កា10សិក្ខាវត្ត75ព្រមទាំងក្នុងខណ្ឌកវត្តនិងលោកវច្ចៈសិក្ខាបទ49ទៀតនោះនឹងឲ្យតែទទួលសហគមន៍ចប់សិក្ខាបទទាំងអស់នោះឡើងព្រមតែយើងត្រឡប់ថាសំសិលសំនោះក៏ជាការបបីដែរព្រោះព្រះអរហន្តលើកឡើងថាបើឲ្យត្រៃសហគមន៍ឡើងជាសាមណេរហើយត្រូវឲ្យសិក្ខាបទឲ្យដឹងបណ្ដាលក៏មកខុសប៉ុន្តែមិនមែនឡើងជាសាមណេរដោយទទួលសិលនោះទេគឺឡើងដោយទទួលសណ្ឋគមឯនោះទេដើម្បីនឹងកុំឲ្យខុសខ្លាំងទៅកុំចេះដឹងក៏មកខុសបានជាឲ្យសិក្ខាបទ5បណ្ដាលបន្ទាប់ថាសិក្ខាបទ9តើសិលរបស់សាមណេរឡើងអីទៅទេខ្ញុំលើកពាក្យនឹងមួយម៉ាត់សាមណេរមិនសិល10ឥឡូវទទួលតែ9បើ9នោះខ្វះសិល1ទៅហើយទៅឡើងឬមិនឡើងព្រោះសិលនេះមិនមែនសាមណេរមិនមែនឡើងដោយសាលនោះទេឡើងឲ្យទទួលសណ្ឋគមឯនោះទោះណាទទួលសិក្ខាបទសណ្ឋគមហើយទទួលសណ្ឋគមទាំង10ក៏មិនមែនសាមលេនោះឡើងដោយសណ្ឋគមនោះទេអត់ដល់ឡើងដោយសិក្ខាបទនោះទេនេះຕ້ອງពាក្យនេះសួរថាតែបាន9មកឡើងឬមិនឡើងណាណាព្រោះសាមលេបើទ្រុសិលហើយសាមលេទ្រុសិលអាឡាជីសាមលេតែសិក្ខាបទខាងចុង5ខាងចុងតាំងពីវិកាលទៅដល់ជាទិរុបរិច្ឆតនេះបើសាមលេតាត្រូវហើយសាមលេនោះត្រូវធ្វើតនកម្មសុំតនកម្មចំពោះភិក្ខុ20យាហាងផន្តេអត្យនកម្មអាចតាំងនោះឯនោះសិក្ខាបទ5ខាងចុងបើ5ខាងដើមទើបធ្លាយដល់សង្ឃគម5ខាងដើមតាំងពីបាណារហូតដល់សរាបើដាច់ហើយឃ្លាតចាកភេទសាមលេហើយអានេះធ្ងន់ជាងយើងខាងកុហកយើងកុហកបើយើងដាច់សិក្ខាបទតាំងពីបាណារដល់សរាបើយើងបានដាច់ហើយនៅទៅតាមកណៈចិត្តបើយើងសម្លាប់ថាមិនបាបទេបានដាច់សិលផងដាច់សណ្ឋគមផងបើថាសម្លាប់បាបដាច់តែសណ្ឋគមអត់ដាច់តែសិលសិក្ខាបទអត់ដាច់តែសិក្ខាបទឯសណ្ឋគមមិនដាច់ហើយឯសាមណេរឲ្យតែដាច់សណ្ឋគមខាងដើមសិក្ខាបទតាមខាងដើមឈ្មោះថាដាច់សណ្ឋគមហើយសូមយកចាំថា
ដែលសិលនេះគ្រាន់តែសិលមិនបរិបូរតែដាច់ភេទសាមណេរអត់មានដាច់ទេដោយពាក្យដែលសួរនេះបានតែសិល9តើសាមណេរឡើងដែរទេថាឡើងទៅហើយមិនឡើងដោយសិលទេឡើងដោយសង្ឃគមឯនោះទេនេះអស់នឹងតទៀតហើយសាមណេរត្រូវទោសទណ្ឌកម្មដោយការធ្វើឲ្យដាច់សិលរបស់ខ្លួនត្រង់ស្ថាប័នណាមួយហើយពុំទាន់បានសូមនៅទណ្ឌកម្មនៅឡើយទេនៅឡើយនៅឡើយផងស្រាប់តែសមាទានតែម្ដងតើសិលរបស់សាមណេរនោះអាចឡើងឬពុំឡើងតាមព្រះថាស្ថាប័នសិលដែលត្រូវសុំនេះមួយនិយាយពីចន្លប់របស់ខ្មែរយើងស្រាប់កន្លះខែសុំសិលម្ដងហើយក្នុងច្បាប់អត់និយាយថាកន្លះខែទេបើសាមណេរត្រូវស្ថាប័នដែលជាទណ្ឌកម្មពេលណាតែសូមទណ្ឌកម្មពេលនោះបាទដាច់ដល់មានខាងគៈឧបជាត្រូវឲ្យសັດចែងប៉ុន្តែបើសាមណេរនោះមានបំណងនឹងប្រព្រឹត្តល្អតទៅត្រូវឲ្យសង្ឃគមទៀតតែយើងនៅត្រឡប់សំសើនេះអានឹងយើងត្រឡប់តតគ្នាមកទេនេះក៏នឹងមានបលាំងណាការវេផាត់ណាតទៅទៀត7ការវេផាត់ប្រគេនចំពោះសង្ឃតែលោកអាចារ្យតាលោកអាចារ្យវេថាអាចវេថាប្រគេនចំពោះព្រះសង្ឃដែលគង់នៅក្នុងទីនេះដូច្នេះបានឬទេហើយបើលោកអាចារ្យគាត់វេដូច្នេះតើចំពោះព្រះសង្ឃដែលនិមន្តមកអំពីទីដតីអាចឆាន់នៅចង្ហាន់នោះបានដែរឬទេសូមចំណងពរអាហើយសង្ឃមានទីកន្លែងវេចំពោះសង្ឃក្នុងទីនេះវេចំពោះសង្ឃដែលក្នុងច្បាប់បើវេចំពោះសង្ឃហើយសង្ឃណាដែលសង្ឃទាំងអស់នោះមិនទាន់បានឆាន់ស្នាប់តែពិខុសដតីមកដល់ក៏ត្រូវតែបានមិនមែនយកទៅតាមពាក្យប្រសាទដល់សង្ឃទីនេះឲ្យទៅពាក្យដល់សង្ឃសង្ឃទាំងអស់ហើយបើរបស់នោះលោកចៃគ្នាឆ្លៃទៅហើយរបស់វេចំពោះសង្ឃទៅជារបស់សង្ឃដែលលោកមិនទាន់អបឡោកចៃគ្នាទេរបស់នោះនៅជារបស់សង្ឃដដែលបើអបឡោកចៃគ្នាឆ្លៃទៅហើយលោកណាមកក្រោយអត់ទៅប្រចៃអស់ទៅហើយតើបើលោកមិនទាន់ចៃផងមិនទាន់ឆាន់ផងស្នាប់តែលោកណាមកដល់ពាក្យថាសង្ឃទីនេះក៏ដែរឲ្យលោកណាមកដល់ទីនេះនេះទាំងអស់ហ្នឹងត្រូវប្រគេនទាំងអស់នេះចំពោះចង្ហាន់ពោចង្ហាន់មានពាក្យថាទីនេះមិនប្រកាសទេបើពាក្យចៃវរដែលនៅក្នុងអំណាចរដូវកឋិនឯនោះទើបប្រកាសប្រកាសជាបើវេរួចរដូវកឋិនរួចហើយតាំងពីធ្វើកឋិនរួចអាចចលឹកនេះរហូតដល់ព្រះដាលខែប្រគុណបើសិនណាជាឧបាសកណាមួយបានប្រគេនចៃវរដល់ព្រះសង្ឃដែលនិមន្តដែលនៅក្នុងទីនេះសំបីមិនថាទីនេះក៏ដោយក៏ខ្ញុំកណាសូមប្រគេនចៃវរដល់ព្រះសង្ឃតាមម័តដូចនេះនៅទីវត្តយើងនោះបើសិនណាបើមានអកនកៈមកដែលលោកចាំមកតាមទីកន្លែងណាណារួចអានិសង្ឃតាំងហើយលោកមកវត្តយើងសំបីអបាសកវេទមិនមែនថាព្រះសង្ឃនៅទីនេះក៏ស្ងៀមឈឹងស្ងៀមឈឹងក៏ពិខុសដតីអត់ត្រូវបានដែរថាសំបីថាខ្ញុំណាវេប្រគេនព្រះសង្ឃទាំងអស់មកពីឆ្ងាយក៏ដោយក្នុងវត្តយើងនេះយ៉ាងបានមានព្រះសង្ឃយ៉ាងអកនកៈក៏ដោយកណាប្រគេនទាំងអស់ប្រគេនចំពោះប្រសង់ហ្នឹងប្រគេនចំពោះប្រសង់ទាំងអស់សូមបៃប្រសាក់ហ៊ានថាដូច្នោះក៏នៅតែមិនបានដែរបើឯងចង់ប្រគេនលោកដែលមកពីចង្ហាយជាអកនកៈនោះស្ទាន់តែកុំវេដល់ប្រគេនខ្លួនទៅបានបើថាវេប្រគេនប្រសង់ក្នុងទីនេះប្រសង់ទីនេះបានតែប្រសង់ដែលកងចាំភាសាដែលបានក្លាលក្រកអានិសង្ឃថានដែលលោកនៅចាំក្នុងទីវត្តរបស់លោកនោះលោកជាអកនកៈចូលមកមិនអាចទទួលនៅលៀបនោះបានឡើយសូមបៃម្ចាស់ចង់ឲ្យបើចង់ឲ្យកុំថាសង់បើថាសង់មិនបានដាច់ខាតម្ដងហើយបានជាប្រសាចង់បានប្រគេនដល់អកនកៈដែលមកពីឆ្ងាយផងតែនៅក្នុងរដូវកឋិនដូចជាបោះនៀក
មិនស្បានឡើងដាច់ដាក់មិនស្បានឡោតាក់ដល់ខែប្រគុននោះបើប្រសាងចង់បានលោកអកនកៈឲ្យលោកបានផងត្រូវតែសុំលោកនាមចាំវត្តឲ្យដអានិសង្ឃសិនសុំវិញចីវរនោះជាប្រសងទើបសង់មានសិទ្ធចែកដល់អកនកៈទាំងឡាយដែលមកនោះបើមិនសង់មិនស្បានដអានិសង្ឃសិនទេអានិសង្ឃក៏មិនស្បានអស់ដែរហើយម្ចាស់ថាសុំវិញប្រសងឲ្យចិត្តចង់ឲ្យបានដល់ប្រសងអកនកៈមកដែរអកនកៈអត់មានសិទ្ធទទួលសង់ក៏មិនត្រូវចែកដែរនេះខាងចីវរបានមានសិទ្ធខ្លាំងបើយើងក្នុងចង្ហាន់បណ្ឌបាទទេដោយពាក្យសួរនេះប្រគេនដល់ប្រសងនៅទីនេះនឹងប្រសងណាក៏ដោយឲ្យទៅលោកមកដល់ឆាន់ទៅសំបីប្រគេនថាប្រសងមួយម៉ាត់នោះសងណាក៏ដោយបំតាន់ចៃគ្នាទៅបានទាំងអស់ដែរមិនបាច់តែក្នុងទីនេះទៅថាក្នុងទីនេះក៏មិនខុសដែរក៏មិនខុសដូចតែគ្នាឲ្យទៅវាដល់សងរបស់នេះជាសងសម្រាប់ទូទៅពីប្រសងអស់បញ្ហាហ្នឹងបងនៅអស់បញ្ហាក៏អានេះនៅតោនទានអាស្មារភាពសូមសួរលោកគ្រូថាលោកជាគេធ្វើក្រែដីតាអង្គុយ3អង្គបានដែរទេព្រោះពីនេះឆ្លប់មានមកហើយព្រោះក្រែព្រះអង្គអនុញ្ញាតចំពោះតែ2អង្គអនុជាមានភិក្ខុវេទ្វិកវណ្ណអនុជាមានភិក្ខុវេអអនុជាមានភិក្ខុវេទុវៈអនុជាមានភិក្ខុវេទុវៈកាសៈមិនចាំងទុវៈកាសៈបៃខាងក្រែតាំងបានតែ2អង្គទេឥឡូវនេះថាតើអង្គុយ3អង្គបានដែរទេនេះអត់ហ៊ានដល់ស្រ័យទេក្រែមានតែ2អង្គបាទថា3ទៅខុសព្រះអត់បានសម្ដែងថាតែ2អង្គ2អង្គឥឡូវ3ច្បាប់សាសនាអត់មានទេបានតែ2អង្គនេះសូមបញ្ជាក់ប៉ុណ្្នឹងទេច្បាប់មានតែ2អង្គទុវៈកាសៈមិនចាំងទុវៈកាសៈបៃខាងហើយទីដូចជាប្រសងនិមន្តទៅក្នុងចន្លោះផ្ទះហើយចូលមើលទៅឆ្ងាយបានដែរទេចូលមើលទៅឆ្ងាយអត់មានទាន់ព្រះអង្គព្រោះថាព្រះសម្ពុទ្ធទ្រង់បញ្ញត្តិថាដើរនឹងអង្គុយដើរនឹងអង្គុយក្នុងចន្លោះផ្ទះបាទដើរនៅអង្គុយក្នុងចន្លោះផ្ទះនោះបើមានអន្តរាយទៅមើលបានបើឈរនឹងជារួចចាស់បានអត់មានទោះទេតែកលិចមើលដើម្បីឲ្យយល់ផ្លូវអន្តរាយអ្វីណាមួយនោះបើឈរមើលសបាយលេងនោះហ្នឹងក៏យើងគួរដែរបងណាគាត់ណាប្រាក់បញ្ញត្តិចំពោះតែអង្គុយនឹងដើរតែបើយើងកលិចមើលចង់ដបូលផ្ទះស្រុកគេនេះបងជឿនលឿនយ៉ាងម៉េចឬក៏វាខ្វះខាតយ៉ាងម៉េចអានោះក៏ដូចជាមិនស្រួលដែរបើឈរក៏អត់មានការល្បាត់ការបាត់ប្រឡងអ្នកដើរនឹងអង្គុយហើយគេចោលអត់បាត់ទេណាហើយនៅតរទៀតដូចជាព្រះសង្ឃឆាន់ហើយក៏បានដាក់ហាលបាតហើយព្រះសង្ឃក៏ចូលទៅក្នុងគាត់ធ្វើអ្វីនេះមួយហើយក៏ភ្លេចយកបាតទុកតើត្រូវទុកដែរទេនឹងបានព្រះអង្គបានត្រូវតែជួយឲ្យស្ងួតហាលមួយសន្ទុះមួយរំពេចបានហាលមួយរំពេចតើហាលមួយរំពេចអត់មានយូរទេអបិយងថាទៅ1ម៉ោងមិនថាមិនអីចឹងបើថាទៅ2 3ម៉ោងកាត់ទោសហើយបងប្រឡងបានហាលតែមួយរំពេចអត់មានដាក់កំណត់ម៉ោងទេហាលមួយរំពេចតែហាលលោកយូរពេកកាន់អាបានបដ ாய் បើនេះលោកចូលទៅក្នុងមកភ្លេចទៅតែកាបាននឹងសច្ចលកៈអច្ចលកៈកណៈអត់ចាំទេបងបើសច្ចលកៈអានឹងក៏រួចបើថាអច្ចលកៈមិនរួចទេបណ្ឌិតពាក្យថាហាលយូរដល់ភ្លេចនេះខ្ញុំណាមមិនហ៊ានកាន់បងភ្លេចកាបាននឹងមិនដឹងជាសច្ចលកៈឬអច្ចលកៈបាទសូមមកក្រាបប្រណិបត្តិសំណួរបន្ថែមទៀតអំពីបញ្ហាវេចង្ហាន់បណ្ឌបាទអំបញ្ញមិញទៀតខ្ញុំបាទសូមឲ្យលោកតាកាត់ផ្ដាច់គឺថាតើក្នុងការវេចង្ហាន់ប្រកែកចំពោះព្រះសង្ឃបាទដូចជាវេនៅចៃវរៈទានក្តីបណ្ឌបាទទានក្តីទេណាហើយនឹងប្រកែកមិនបាច់វេតើពីនឹងអានិសង្ឃណាមួយច្រើនជាងហើយបំណាមួយច្រើនជាងបានផលអានិសង្ឃច្រើនជាងខ្ញុំសូមឲ្យលោកតាកាត់ផ្ដាច់បាទតើណាមួយល្អណាមួយមិនល្អទេសូមគោរពអញ្ជើញចឹងណា
ណាចំណងព្រះមានគេវាដែរចំណងព្រះក៏មានគេវាមកហើយបានមានរឿងកាន់តែគេបង្អន់ទៅដើម្បីពិខុណាមួយដឹងតែប្រគេនចំពោះសង្ឃខ្លួនបង្អន់ទៅដើម្បីខ្លួនក៏ជាប្រភេទអបានបាចរិយៈនេះសង្ឃយៈបើបង្វែរទៅដើម្បីមកុលតីក៏ជាអបានបាចរិយៈសតហើយឯងយើងវេនឹងមិនវេចិត្តយើងកងឡើងអានេះអាស្រ័យនៅផ្លូវចិត្តផងអាស្រ័យលើគេអកផងបើយើងក្នុងសទ្ធិនោះស្អាតទាំងសងខាងមានផលច្រើនស្អាតតែម្ខាងផលតិចស្អាតខាងកុហកឬស្អាតខាងប្រសងឬស្អាតខាងប្រសងកុហកមិនស្អាតខ្សោយមិនស្អាតទាំងអស់គ្នាខ្សោយជាងគេតែស្អាតទាំងអស់គ្នាបានផលច្រើនតែប្រងពាក្យថាវេនឹងមិនវេនោះបើយើងមិនវេយើងចិត្តចំពោះប្រសងមែនក៏បានផលច្រើនទៅឯខាងប្រសងនោះតែមិនវេលោកសំខាន់ថាជារបស់ខ្លួនបើទុកងាជាយើងផ្កងចិត្តឡើងទាំងអស់គ្នាទាំងអស់គ្នាថាប្រគេនដល់ប្រសងតែយើងមិនថាយើងមិនថាក៏របស់នោះនៅជារបស់បុគ្គលដដែលលោកមិនបានប្រកាសអប្រឡោកចំពោះសងឲ្យតែនេះទេព្រោះយើងបានយើងមិនបានថាដោយសម្ដីឲ្យលោកឮព្រោះក្នុងសាសនាចង់តែមានសម្ដីប្រកាសឲ្យឮទើបចាត់ទៅជារបស់គ្រូផាន់អត់ទៅជារបស់សងរបស់ណាគួរគ្រូផាន់បើយើងវេចិត្តអត់យើងមិនបានវេចិត្តចំពោះសងសំបីមានសម្ភារៈដោយបច្ច័យ4ចីវរបានបានតែណាគណៈភេទយៈចិត្តយើងចំពោះសងមែនតែយើងមិនវេរបស់នោះបើទៅជារបស់បុគ្គលទាំងអស់របស់គ្រូផាន់ក្នុងសាសនាទៅអត់មានហើយចានកទេលខ្នើយក្នុងសាសនាក៏អត់អានោះមកពីយើងវេបានមានទៅជារបស់គ្រូផាន់ហើយឯរបស់ដែរមិនវេហើយឡើយមានតែធ្វើទីលំនៅផ្ទះសំឯងនៅក្នុងដីវត្តការបើធ្វើនៅហើយសងត្រូវប្រកាលតែម្ដងមិនបាច់វេទេនឹងតែធ្វើទីសៃណាសនៈនៅក្នុងវត្តរបស់លោកមិនខែបញ្ហាទៀតណាព្រះរគងថាបានវេចង្ហាន់ក្នុងកម្មវិធីបុណ្យតើលោកអាចារ្យគឺវេចំពោះព្រះពុទ្ធព្រះពុទ្ធរូបព្រះពុទ្ធរូបព្រះពុទ្ធរូបបុណ្យរហូតដល់ចប់មិនវេចំពោះព្រះសង្ឃមិនវេចំពោះព្រះសង្ឃទេតើមានអានិសង្ឃបានដល់បុគ្គលដែលស្លាប់ដែរឬទេហើយត្រូវនឹងក្រឹតវិន័យដែរឬទេនៅវេចំពោះព្រះពុទ្ធរូបនៅក្នុងច្បាប់ថាវេចំពោះព្រះសង្ឃដែលសង្ឃចាំហិសុបតតិតាក្នុងចារោអានេះសារៈក្នុងច្បាប់អត់មានដែរណាច្បាប់ថាវេចំពោះព្រះសង្ឃប៉ិនចំពោះព្រះសង្ឃនោះដល់ហើយទៅសំបីដល់អ្នកមានសិលបើរឿងរាវយើងស្លាប់មានមកហើយអាចដល់បកុលតីបានដែរដែលឲ្យចំពោះអ្នកមានសាលនោះតែនេះវាចំពោះពុទ្ធរូបបបានមិនគួរចឹងបាទខ្ញុំគាត់នឹងធ្លាប់បានធ្លាប់បានឃើញម្ល៉េះបានឃើញនេះវាចំពោះពុទ្ធប៉ុន្តែក្នុងច្បាប់ពុទ្ធមានតែវាចំពោះប្រសងឬអ្នកមានសាលហើយវាចំពោះពុទ្ធនោះគាត់នឹងធ្លាប់ឮគេថាតតៗនេះចំពោះពុទ្ធក៏ព្រះអង្គសម្ដែងនៅធរប្រសងស្ដាប់នៅធរនោះហើយទៅបានបួសជាប្រសងដល់ដល់កំពូលទៅហើយបើកំពូលលើកំពូលទៅហើយគួរថាបានប៉ុន្តែក្នុងនិយាយអត់ដែរឃើញបើយើងនិយាយឃើញទៅដែរថាព្រះអង្គមិនត្រាស់ដឹងធម៌សម្ដែងធម៌ទើបសាវកនោះតកូលទាំងឡាយចូលទៅស្ដាប់ធម៌លុះចូលស្ដាប់ហើយសំពោះបានទៅជាប្រសងយកបុព្វសាឲ្យកូនឲ្យបានហើយឲ្យឪអត់បានទៅវិញលុះចំសងឲ្យសំតបានណាបើថាបានបដ័យទៅអត់មានច្បាស់ថាណាណាពាក្យវាចង្ហាន់ឬពាក្យបូជាដែលវាចំពោះប្រពុតរូបប្រពុតរូបប្របន់ឲ្យប្រពុតរូបព្រោះគេធ្វើដោយប្របត់ក្តីធ្វើដោយឆ្លាក់ជារូបភាពរបស់អង្គក្តីអានោះខ្ញុំអត់ឃើញក្នុងវិន័យទេណាអត់ហ៊ានថាចប់នេះប៉ុន្តែថាបើឲ្យកូនបានហើយឲ្យឪឡើងបានទៀតនេះឡើងកើត
អានេះគួរគួរវិភាគទៅប៉ុន្តែថាចំចំមនីនេះអត់ច្បាប់ថាប៉ុន្តែយើងយល់អញ្ចឹងទៅហើយសូមសួរថាបើសិនបើបាយនៅក្នុងនៅក្នុងមាត់សូមបើបាយនៅក្នុងមាត់កន្លងរាត្រីដែលមិនតែមិនកន្លងតែមិនកន្លងពងកតើត្រាប់បាត់ដែរទេនៅក្នុងវត្តមិនកន្លងពងកព្រោះអត់កាន់ទោសកាន់ទោសត្រង់កន្លងបំពងកបើនៅក្នុងវត្តមាត់ឲ្យខ្ពស់វិញអានឹងអត់មានកាន់ទោសកាន់ទោសត្រង់កន្លងណាដោយជឿសុនជឿសុនព្រះអង្គអនុញ្ញាតល្បាតដែរមិនបានប្រគិនវាលែងតែទឹកសុទ្ធនឹងជឿសុនឯជឿសុននោះប្រដោះតែជើងថ្មីមកនៅក្នុងមាត់សំបីដែរជាតិជាតិរស់នោះនៅក្នុងវត្តមាត់ក៏អាចឡើងបានដែរតែអត់មានលេបបើចិត្តប្រាថ្នាលេបចូលក្នុងស្ទាន់ប្រគិនអ្នកជឿសុនក៏ជារបស់ដែរមិនត្រូវលេបដែរប្រាក្នុងមាត់ឲ្យបាយនៅក្នុងមាត់អញ្ចឹងដែរកុំតែលេបចាំមកនៅក្នុងវត្តដោយយើងសម្រាប់លក់ឲ្យនរណាដាក់បាយមួយម៉ាត់ឲ្យអត់បានលេបខ្ញាក់ខ្លួនឡើងខ្ញាក់ចោលគួរមាត់ទៅអត់មានដាច់សារអ្វីទេព្រោះមិនតាន់ប្រឡំបំពងកទឹកមាត់ជាតិអាហារនេះអានឹងជាតិអាហារដែលអាហារចេញមកវិជាតិបាយអានឹងក៏មិនស្រួលដែរព្រោះថាកាត់យកសំប្រឡំបំពងកបើជាតិបាយល្អដល់ទឹកមាត់វាចូលជាតិនឹងដែរតែមិនមែនស្របចេញទៅទេបើជាតិបាយចូលឲ្យទឹកប្រឡំពងកកាត់ទោស